នន័យសូរិយារៀបអស្ចារ្យគុណចិនស្រយន់ព្រោះដឹងថាស្រស់ជីវាចិត្តក្លៀនទៅឆ្ងាយចាំម្ចាស់កាយលោកណិតណិតថ្ងៃណាវិលវិញយារដាល់ហាត់ហួតទៅស្រែកសួរខ្ញុំថាតើថ្ងៃណាចាំងចិនណាត្រឡប់មកវិញចិនទុនតេងទុនតំចាំចាំយកថ្ងៃចាំទាំងស្រមៃតើហេតុអ្វីបងឃើញថ្លៃវិលតាមសន្យាស្រែកសួរខ្ញុំតាតើថ្ងៃណាម្ចាំងចិនណាត្រឡប់មកវិញចិនទុនតេងទុនតំចាំចាំយកថ្ងៃចាំទាំងស្រមៃតើហេតុអ្វីបងឃើញថ្លៃវិលតាមសន្យាyeah
ស្នេហ៍ជាមួយគ្នាជារៀងរាល់